ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរ Heineken គឺជាស្រាបៀរល្បីល្បាញទូទាំងពិភពលោកនិងមានលក់នៅក្នុង192ប្រទេស Heineken Open Your World សូមលោកអង្គការគោរពសម្ដេចត្រង់អាដាមលោកជំទាវលោកលោកស្រីនាងកញ្ញាប្រិមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយពីស្ថានីយ៍ទូរទស្សន៍អាស៊ីគ្នេជាពិសេសនៅក្នុងកម្មវិធីវេទិកាអ្នកដឹកនាំធុរកិច្ច CEO Forum នៅក្នុងសប្ដាហ៍នេះយើងមានប្រធានបទថ្មីមួយទៀតគឺនិយាយអំពីការអប់រំថ្នាក់អាដាមសិក្សាក្នុងបរិបទសហគមន៍សេដ្ឋកិច្ចអាស៊ានភ្ញៀវកិត្តិយស2រូបដែលចូលរួមចែករំលែកនៅក្នុងសប្ដាហ៍នេះមានលោកជំទាវសៀងអែមទៅទឹមលោកជំទាវជាសកលវិទ្យាធិការនៃសាកលវិទ្យាល័យបាត់ដំបងបាទទី2គឺអាដាមតៃឡូរិនសកលវិទ្យាការនៃសកលវិទ្យាល័យ Western យើងមើលឃើញកំណែតម្រង់ក្នុងវិស័យអប់រំនេះប្រមាណឆ្នាំចុងក្រោយនេះនៅក្នុងប្រទេសកម្ពុជាកំពុងតែមានការផ្លាស់ប្ដូរយ៉ាងច្រើនជាពិសេសគឺការធ្វើសមរណកម្មនៅក្នុងសេដ្ឋកិច្ចអាស៊ានរបស់យើងនេះកំពុងតែមានការចាប់អារម្មណ៍ជាពិសេសគឺការកែប្រែធនធានមនុស្សឬក៏ការផ្ដល់នូវជំនាញចំណេះដឹងជាច្រើនទៅដល់យុវជនរបស់យើងធ្វើម៉េចដើម្បីឲ្យមានការប្រកួតប្រជែងកាន់តែសម្បូរបែបឬក៏យើងធ្វើម៉េចដើម្បីឲ្យពួកគាត់កាន់តែមានជំនាញសម្រាប់ការប្រកួតប្រជែងក្នុងតំបន់ដើម្បីជ្រាបកាន់តែច្បាស់ខ្ញុំបាទសូមអនុញ្ញាតគ្រប់ប្រិមត្តទូរទស្សនិកជនជួបជាមួយនឹងលោកជំទាវនិងអាដាមនៅក្នុងកិច្ចសម្ភាសរបស់ខ្ញុំបាទដូចតទៅបាទសូមជម្រាបសួរលោកជំទាវអាដាមបាទសុខសប្បាយទេបាទបាទអរគុណណាស់ដែលលោកជំទាវក៏ដូចជាអាដាមបានផ្ដល់កិត្តិយសឆ្លៀតពេលមាមញឹកនៅក្នុងកិច្ចការងារចូលរួមចែករំលែកនៅក្នុងកម្មវិធីរបស់យើងសំណួរដំបូងរបស់ខ្ញុំខ្ញុំចង់ជម្រាបសួរលោកជំទាវជួយរៀបរាប់ប្រវត្តិត្រុសពាក់ព័ន្ធជាមួយនឹងការបង្កើតសកលវិទ្យាល័យបាត់ដំបងនេះជូនប្រិមត្តទូរទស្សនិកជនរបស់យើងបាទចា៎សូមជម្រាបសួរបងចា៎សូមជម្រាបសួរអាដាមក៏ដូចជាសូមជម្រាបសួរអាដាមលោកជំទាវសម្ដេចព្រមទាំងទស្សនិកជនទាំងអស់នៃថ្នាក់នៃទូទួនេះខ្ញុំសូមធ្វើការរៀបរាប់ដោយត្រួសអំពីប្រវត្តិនៃការកកើតសកលវិទ្យាល័យបាត់ដំបងសកលវិទ្យាល័យបាត់ដំបងជាសកលវិទ្យាល័យដែលមានឈ្មោះដើមថាសកលវិទ្យាល័យភូមិបាត់ដំបងហើយកើតឡើងនៅក្នុងឆ្នាំ1968គឺអតីតព្រះមហាក្សត្រជាសម្ដេចនរោត្តមសីហនុជាព្រះវីរៈបិតាជាតិលោកជាអ្នកបង្កើតឡើងហើយក្រោយពេលដែលការបង្កើតមានរយៈពេលខ្លីតែប៉ុណ្ណោះដោយសារយើងប្រទេសកម្ពុជាយើងជួបប្រទេសនឹងសង្គ្រាមធ្វើឲ្យសកលវិទ្យាល័យនេះគឺຕົកចោលក្នុងការក្នុងរបបប៉ុលពតសកលវិទ្យាល័យបានបងជាតំបន់រដ្ឋបាលក៏ដូចជាទីកន្លែងឃុំឃាំងអ្នកទោសជាន់ខ្ពស់មានន័យថាជាអ្នកដែលទោសនយោបាយចាផងដែរនៅប្រចាំភូមិភាគពាយ័ព្យចាសម្រាប់ក្រោយឆ្នាំចា1998គឺសកលវិទ្យាល័យបានខ្លាយជាសកលវិទ្យាល័យមួយដែលយើងហៅថាសកលវិទ្យាល័យជាតិគ្រប់គ្រងដែលគាត់បានវិនិយោគជាមួយនឹងខាងក្រសួងអប់រំប៉ុន្តែក្រោយពីឆ្នាំ2006-2007សម្ដេចក្លាហោមសខេងលោកបានចារជាអ្នកផ្ដួចផ្ដើមគំនិតក្នុងការបង្កើតសកលវិទ្យាល័យបាត់ដំបងនេះឡើងរួមផ្សំជាមួយនឹងការចូលរួមរបស់សប្បុរសជនជាច្រើនសម្រាប់ការកកើតសកលវិទ្យាល័យនេះគឺទិសដៅក្នុងគោលបំណងសម្រាប់កាត់បន្ថយការចំណាយរបស់បងប្អូនប្រជាពលរដ្ឋនៅតាមសហគមន៍ជនបទឆ្ងាយឆ្ងាយដែលកូនចៅរបស់គាត់មានការលំបាកក្នុងការរៀននៅទីក្រុងភ្នំពេញឬក៏រាជធានីភ្នំពេញបាទនេះជាប្រវត្តិត្រួសរបស់សកលវិទ្យាល័យបាត់ដំបងបាទងាកមកអាដាមតៃឡូរិនវិញបាទអាដាមអាចជួយជម្រាបជូនប្រិមត្តទស្សនិកជនពីប្រវត្តិនៃការកកើតរបស់សកលវិទ្យាល័យ Western ព្រោះខ្ញុំជឿជាក់ថាប្រជាពលរដ្ឋរបស់យើងក៏ដូចជាយុវជនរបស់យើងបានស្គាល់ហើយព្រោះសកលវិទ្យាល័យ Western ក៏មានឈ្មោះបោះសម្លេងផងដែរបាទបាទសូមអរគុណបាទជាបឋមបាទសូមជម្រាបថាខ្ញុំជាអ្នក
ទទួលខុសត្រូវទី1នៅសាកលវិទ្យាល័យ Western ហើយមុននឹងបានបើកដំណើរការនៅសាកលវិទ្យាល័យនេះខ្ញុំបាទក៏បានទៅចូលរួមក្នុងការគ្រប់គ្រងសាកលវិទ្យាល័យឯកជនមួយដែរគឺសាកលវិទ្យាល័យណុកតុនបានថាបានដកខ្លួនចេញពីយកបទពិសោធន៍បាទពីសាកលវិទ្យាល័យឯកជនមួយនេះឲ្យដែលធ្វើឲ្យសាកលវិទ្យាល័យ Western ក៏កើតឡើងបាទតបពីមានបទពិសោធន៍ច្រើននៅការអនុវត្តរៀងរាល់ថ្ងៃក៏មានគំនិតមួយចង់បើកខ្លួនឯងសកលវិទ្យាល័យត្រូវបានបង្កើតឡើងដោយដើមទុនខ្លួនឯងសុទ្ធសាធបាទអាដាមដោយមានប្រមូលទុនពីបងប្អូនខ្លះនៅបរទេសដើម្បីយកមកពង្រីកនិងពង្រឹងសកលវិទ្យាល័យនេះឲ្យដំណើរការរហូតមកកັບឆ្នាំ2003មក2003បាទរហូតមកដល់ឥឡូវនេះវាយូរដែរជាង10ឆ្នាំហើយបាទអាដាមបាទការចាប់ផ្ដើមដំបូងយើងមានតែនៅភ្នំពេញហ្នឹងអាដាមបាទដំបូងឡើយយើងមានទីតាំងមួយនៅទូកកភ្នំពេញយើងហ្នឹងហើយបន្តមកទៀតយើងបានបើកសាខាមួយនៅទីរំខាត់កំពង់ចាមបាទដែលនៅទីនោះទទួលបានការចាប់អារម្មណ៍និងទទួលស្គាល់ពីសាធារណជនច្រើនដែរបាទហើយនៅទីនោះជាស្រុកកំណើតផ្ទាល់របស់ខ្ញុំផងបាទខ្ញុំខិតខំធ្វើយ៉ាងណាឲ្យស្គាល់ច្រើនមួយនេះបានបំរើដល់ប្រជាជនយើងឲ្យបានគ្រប់គ្រប់គ្នានៅតាមខេត្តកំពង់ចាមហើយយើងទើបតែបានបើកថ្មីថ្មីនេះមួយទៀតនៅទីនៅទូកោករបស់យើងហ្នឹងគឺសាខាធំដែលមានកម្ពស់ដល់ជាង10ជាន់បាទអាដនបាទវិជាការរីកចម្រើនមួយរបស់ Culture Western ផងដែរក្រោមពីក្រោយពីបានទទួលការគ្រប់គ្រងពីសាធារណជននិងសិស្សនិស្សិតទាំងអស់នៅទីជាណាចក្រកម្ពុជាបាទដោយសារតែអាដនធ្វើកិច្ចការងារនៅក្នុងវិស័យអប់រំជាពិសេសគឺនៅក្នុងសាកលវិទ្យាល័យឯកជនណាអាដាមអាចបញ្ជាក់មូលហេតុថាពីបំណងឬក៏មូលហេតុថាហេតុអីបានចាប់ផ្ដើមមុខរបរជាអ្នកបង្កើតគ្រឹះស្ថានអាដាមសិក្សាឯកជននេះឡើងអាដាមបាទចំណុចទាំងអស់នេះគឺចាប់ផ្ដើមឡើងពីនិយាយត្រង់ទៅយើងមកចូលកាន់នៅក្នុងវិស័យអប់រំហ្នឹងក៏មើលឃើញថាយើងនៅខ្វះខាតច្រើនបាទក្រោយពីសង្គ្រាមក្រោយពីរបបប្រល័យពូជសាសន៍ដែលគេបានសម្លាប់អ្នកចេះដឹងអស់ទៅបាទយើងខ្វះធនធានមនុស្សច្រើនបាទទាំងអស់នេះដែលធ្វើឲ្យខ្ញុំដូចជាមានចំណាប់អារម្មណ៍មួយយ៉ាងខ្លាំងក្នុងការធ្វើម៉េចឲ្យធនធានមនុស្សរបស់ប្រទេសកម្ពុជាយើងអាចងាយក្រោយទៅប្រកួតប្រជែងរួចទៅជិតខាងយើងបានបាទព្រោះថាបើយើងចង់អភិវឌ្ឍប្រទេសមួយឲ្យវាដើរទាន់គេឲ្យវារីកចម្រើនជាងចាំបាច់ធនធានមនុស្សដែលផ្ទុយអំពីសម័យប៉ុលពតគេនាំគ្នាសម្លាប់អ្នកចេះដឹងទៅវិញបាទអាដាមចំណុចនេះហើយដែលជាចំណុចចាប់ផ្ដើមធ្វើឲ្យខ្ញុំនឹងចាប់អារម្មណ៍ពីរឿងការបណ្ដោះបណ្ដាលនឹងបាទអាដាមហើយមិនគ្រាន់តែខ្ញុំបង្កើតត្រឹមថ្នាក់អាដាមទេខ្ញុំកើតដល់កូនក្មេងទៀតបាទអាដាមតាមថ្នាក់មតីរហូតដល់មកលើសពថ្ងៃបាទជាគ្រឹះស្ថានឯកជនមួយដែលមានបណ្ដោះបណ្ដាលពីថ្នាក់មតីរហូតដល់ថ្នាក់ PhD នៅប្រទេសជាតិកម្ពុជាយើងបាទនេះជាមោទនភាពដ៏ក្រៃលែងសម្រាប់ប្រជាពលរដ្ឋកម្ពុជាលោកអាដាមអាចបញ្ជាក់បន្តិចពាក់ព័ន្ធជាមួយនឹងការចាប់ផ្ដើមដំបូងដោយសង្ខេបថាតើមានស្ថានភាពមួយទេកាលនោះបាទអាដាមអូពិបាកណាស់បាទដោយសារយើងមានទីតាំងតែមួយគត់នៅទូកកនឹងហើយទីតាំងរបស់យើងនឹងយើងបណ្ដុំបណ្ដាលថ្នាក់អាដាមផងយើងបណ្ដុំបណ្ដាលថ្នាក់ក្មេងៗផងបាទរហូតដល់គេឲ្យរហស្សនាមសាលា Western យើងថាជាសាលាដែលកូនហើយនឹងឪពុក
ទៅរៀនជាមួយគ្នាអូបាទថ្នាក់ទល់មុខគ្នាពេលខ្លះក៏មានដែរបាទអាដាមដោយសារយើងមានទីតាំងមួយហើយយើងចង់ប្រើអស់លទ្ធភាពនៅបន្ទប់រៀនរបស់យើងហ្នឹងបាទដំបូងឡើងគឺថាយើងបជាតិគ្នាទាំងអស់បាទនៅទីតាំងតែមួយហ្នឹងមានតាំងពីបឋមផងមានតាំងពីថ្នាក់ឧត្តមផងបាទដល់យើងជាប់ចំណាត់ថ្នាក់រាសនាមយើងគឺថាត្រាវេស្ទនអូសាលាមួយដែលពុកឯងកូនហ៊ានថ្នាក់ទល់មុខគ្នាហ្នឹងហ្នឹងឯងអរអរគុណអាសនាមបោះស្ទែនបាទបាទអរគុណឯអាដាមបាទអឺនេះមកលោកជំទាវសិង្ហឯងទៅទៅវិញលោកជំទាវជួយសង្ខេបពាក់ព័ន្ធជាមួយស្ថានភាពនៃការវិវត្តពីសកលវិទ្យាល័យដូចជាជាតិគ្រប់គ្រងរហូតដល់បច្ចុប្បន្ននេះទៅជាសកលវិទ្យាល័យបាត់ដំបងបាទដោយមានការចូលរួមចំណាយពីរដ្ឋាភិបាលរបស់យើងច្រើនណាតើលោកជំទាវអាចសង្ខេបពីស្ថានភាពកាលនោះយ៉ាងម៉េចដែរហើយរហូតដល់មកបច្ចុប្បន្នតើការរីកចម្រើនវាប្រែប្រួលយ៉ាងម៉េចបាទចា៎នាងខ្ញុំសូមជម្រាបថាសកលវិទ្យាល័យបានដំបងរបស់យើងក្រោយពីដែលយើងមានបានទទួលនៅការសម្ពោធជាផ្លូវការនៅក្នុងថ្ងៃទី9ខែធ្នូឆ្នាំ2010ក្រោមអធិបតីធិរពុនពុររបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺយើងមានដំណើរការបន្តពីនិស្សិតដែលរើសសិស្សសល់ពីសាលាសកលវិទ្យាល័យជាតិគ្រប់គ្រងហើយយើងហៅថាចំនួនទី1ចា៎ក្នុងនោះគឺនេះខ្ញុំមិនអាចបំភ្លេចបាននៅអាដាមអតីតសកលវិទ្យាល័យគឺអាដាមបណ្ឌិតទូចវិសាសកដែលជាអ្នកប្រួយផ្ដើមនិងកសាងនៅហេដ្ឋារចនាសម្ព័ន្ធទាំងអស់នៃសកលវិទ្យាល័យដែលមានការជួយទ្រទ្រង់យ៉ាងខ្លាំងពីអាដាមរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាចាអគ្គនាយកអាដាមសិក្សារបស់យើងក្នុងនោះគឺយើងឃើញថាពិតជាមានការលំបាកសម្រាប់ការបង្កើតសកលវិទ្យាល័យតាមខេត្តទី1គឺយើងប្រឈមនឹងបញ្ហានៃការខ្វះធនធានមនុស្សទី2យើងខ្វះសម្ភារៈឧបទេសសម្រាប់ការប្រើប្រាស់នឹងពិសោធន៍បង្រៀនអញ្ចឹងមានពេលខ្លះគឺអតីតអាដាមលោកបានលះបង់នៅចាថវិកាផ្ទាល់ខ្លួនបង្កើតជា laboratory ឬមានន័យថាបន្ទប់ពិសោធន៍ចាសម្រាប់ធ្វើយ៉ាងណាឲ្យឆ្លើយតបទៅនឹងបរិបទនៃការកសាងធនធានមនុស្សគឺនៅស្ថិតក្នុងកម្រិតអាដាមសិក្សាយើងត្រូវចាបង្កើតឲ្យមនុស្សចេះធ្វើការងារអញ្ចឹងកាលណាគាត់អត់មានគាត់បានរៀនតែទ្រឹស្ដីគ្មានការអនុវត្តគឺយើងមិនអាចបំពេញនៅចំណងចំណូលចិត្តរបស់គាត់ក៏ដូចជាតម្រូវតាមលក្ខខណ្ឌរបស់អាដាមសិក្សារបស់យើងបានទេពីព្រោះថាការរៀនសូត្រត្រូវផ្សារភ្ជាប់នឹងការអនុវត្តដូច្នេះហើយអ្វីដែលយើងឃើញការលំបាកមុនដំបូងគឺឃើញថាទោះបីថាមិនមានអ្វីគ្រប់គ្រាន់តែបុគ្គលិករបស់យើងជាមន្ត្រីរាជការគាត់បានចាសាមគ្គីភាពគ្នាក្រោមការដឹកនាំរបស់អាដាមផ្ទាល់ចាយើងឃើញថាការរីកចម្រើនគឺមានភាពរីកចម្រើនខ្លាំងមែនទែនក្នុងរយៈពេលដែល5ឆ្នាំដំបូងគឺនិស្សិតទូទៅជាពិសេសគឺនិស្សិតសិស្សដែលគាត់ប្រឡងបាក់ឌុបជាប់ហ្នឹងចាប្រឡងជំនសិក្សាទុតិយភូមិគឺគាត់ចាប់អារម្មណ៍ជាមួយនឹងអ្វីដែលយើងប្រឹងប្រែងធ្វើបាទអញ្ចឹងមានន័យថាអ្វីដែលយើងធ្វើនេះគឺជាលទ្ធផលមួយដែលកើតចេញពីការសាមគ្គីភាពឯកភាពនិងឆន្ទៈរួមក្នុងការបំណងដាលក្នុងការរៀបចំឲ្យបានត្រឹមត្រូវទៅស្របទៅតាមគោលនយោបាយរបស់ថ្នាក់ជាតិផងដែរពាក់ព័ន្ធជាមួយនឹងការពង្រីកឬក៏ការពង្រឹងនៅកិច្ចសហប្រតិបត្តិការជាដៃគូរវាងស្ថាប័នឯកជនជាមួយនឹងស្ថាប័នសកលវិទ្យាល័យដូចគ្នាជាមួយបណ្ដាប្រទេសជាសមាជិកអាស៊ានតើសកលវិទ្យាល័យ Western អាដាមបានធ្វើកិច្ចសហប្រតិបត្តិការ Western យល់ឃើញច្បាស់អំពីគោលដៅនៃសមារណកម្មអាស៊ានដូច្នេះ Western បានខិតខំធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសក្នុងតំបន់នឹងជាច្រើនដូចជានៅប្រទេសម៉ាឡេស៊ីយើងបានសហការជាមួយ Sculpture Unita ដើម្បីបង្កើតកម្មវិធី Bachelor មួយដែលបង្រៀនជាភាសាអង់គ្លេសហើយដែលសញ្ញាបត្រគឺ Sculpture Unita ជាអ្នកចេញសញ្ញាបត្រឲ្យ
យើងបានសហការជាមួយនឹងសិង្ហបុរីស្កលវិទ្យាល័យនាំយ៉ាងយើងបានសហការជាមួយនឹងស្កលវិទ្យាល័យនៅប្រទេសថៃដូចជាស្កលវិទ្យាល័យកសិបណ្ឌិតក្នុងការផ្លាស់ប្ដូរកម្មវិធីសិក្សាគ្នាក៏ដូចជាក្នុងការកើតថាធ្វើ between program មួយសម្រាប់រៀននៅយើង2ឆ្នាំទៅរៀននៅស្កលវិទ្យាល័យនៅកសិបណ្ឌិត2ឆ្នាំដែលស្កលវិទ្យាល័យនៅកសិបណ្ឌិតជាអ្នកចេញសញ្ញាបត្រឲ្យយើងបានរើសយកជំនាញមួយយកមកផ្សព្វផ្សាយដើម្បីឲ្យនិស្សិតយើងទៅសិក្សានៅក្នុងកម្មវិធីនេះបាទដូចជាជំនាញខាងអាកាសចរស៊ីវិលបាទដែលអត់មានស្កលវិទ្យាល័យណាមួយបើកទេនៅក្នុងប្រទេសកម្ពុជាយើងហើយតែយើងអត់មានសម្ភារៈឧបទេសគ្រប់គ្រាន់សម្រាប់បង្ហាត់បង្រៀនឬមុខវិជ្ជានេះទេបាទជាហើយបានជាយើងខំសហការជាមួយនឹងដៃគូក្រៅប្រទេសដើម្បីបង្កើតឲ្យមានកម្មវិធីនេះឡើងបាទហើយសិស្សដែលមកចូលរៀននៅយើងនឹងរៀនបានមួយឆ្នាំជា theory ជាស្អីហ្នឹងទៅចង់ប្រាក់ដល់ពេលយើងចុះ practice ប្រហែលទៅរៀននៅសកលថៃទាំងអស់បាទនេះកម្មវិធីនេះគឺជាកម្មវិធីមួយល្អសម្រាប់យើងដែលយើងបាទនៅខ្វះខាតបាទយើងខ្វះខាតទាំងសម្ភារៈឧបទេសយើងខ្វះខាតទាំងអ្នកបច្ចេកទេសអ្នកបង្ហាត់បង្រៀនបាទអញ្ចឹងយើងជាផុតពីស្វែងរកដៃគូរបស់ទេបាទអរគុណអាដាមបាទអឺលោកជំទាវពាក់ព័ន្ធជាមួយនឹងសកលវិទ្យាល័យបាត់ដំបងវិញតាមការសង្កេតឃើញរបស់ខ្ញុំឬក៏ឃើញព័ត៌មាននៃការផ្សព្វផ្សាយណាខ្ញុំបានឃើញមានសហប្រតិបត្តិការដៃគូជាមួយនឹងបណ្ដាវិស័យឯកជនជាមួយនឹងសង្គមស៊ីវិលជាមួយនឹងសកលវិទ្យាល័យមួយចំនួនដែរតើលោកជំទាវអាចរៀបរាប់ថាមកដល់ដើមឆ្នាំ2017នេះតើសកលវិទ្យាល័យរបស់លោកជំទាវបានសហប្រតិបត្តិការអ្វីខ្លះជាមួយសកលវិទ្យាល័យទាំងនោះហើយធ្វើសកម្មភាពអ្វីខ្លះទៅបាទចា៎ចំពោះកិច្ចសហប្រតិបត្តិការជាមួយនឹងដៃគូគឺជារឿងចាំបាច់បំផុតសម្រាប់ការអភិវឌ្ឍនិងដំណើរការរបស់សកលវិទ្យាល័យពីព្រោះថាយើងមិនអាចរស់នៅឯកោបានទេពីព្រោះយើងត្រូវការជាពិសេសគឺការបណ្ដុះបណ្ដាលរបស់យើងមានកម្រិតមានលទ្ធភាពសមត្ថភាពដែលយើងអាចគិតថាមិនទាន់អាចឈានទៅដល់ប្រទេសដែលគេមានការរីកចម្រើនឬក៏អភិវឌ្ឍសម្រាប់កម្ពុជាយើងនៅក្នុងសន្ទុះសម្រាប់សកលវិទ្យាល័យបាត់ដំបងគិតពីឆ្នាំ2017នេះមកគឺយើងបានធ្វើការចុះអនុស្សរណៈយោគយល់គ្នាឬយើងហៅថា MOU ជាមួយនឹងសកលវិទ្យាល័យដែលមានទីលំនៅនៅជិតឆ្ងាយក៏ដូចជាអង្គការ NGO នានាឧទាហរណ៍ជាអង្គការ VSO ហើយនឹងសកលវិទ្យាល័យនៅថៃសកលវិទ្យាល័យឈៀងម៉ៃសកលវិទ្យាល័យចាយើងបន្តកិច្ចសហប្រតិបត្តិការព្រោះយើងអស់អាណត្តិជាមួយនឹងសកលវិទ្យាល័យឧបុនរដ្ឋធានីបាទដែលមានដោយសារសំណាងដែរសកលវិទ្យាល័យបាត់ដំបងមានព្រំប្រទល់ជាខេត្តបាត់ដំបងមានព្រំប្រទល់ជាប់ព្រំដែនប្រទេសថៃអញ្ចឹងគ្រាន់តែច្រកដែលអាចយើងចេញចូលបានមានរហូត15ច្រកចាអញ្ចឹងក្នុងនោះគឺយើងអាចបញ្ជូននិស្សិតគាត់ទៅចុះ internship បានងាយស្រួលចាអាចថាបានចំនួនច្រើនចាតាមមុនដំបងយើងសុំគេបានតិចតែក្រោយមកដោយសារយើងគេមានការយោគយល់ក្រោយការចុះ agreement និង MOU ហើយគឺគាត់ទទួលយកដល់50 60នាក់នោះចំពោះជំនាញខ្លះឧទាហរណ៍ដូចជាជំនាញកែច្នៃអាហារចាជំនាញកសិកម្ម business ចាដូចគ្នាគឺទាំងថ្នាក់ Bachelor និង Master Degree ហើយច្រកព្រំដែនទាំងខាងកម្ពុជាយើងចាអាជ្ញាធរក៏លោកបានយកចិត្តទុកដាក់ជាមួយនឹងខាងភាគីថៃគឺគាត់អនុញ្ញាតដោយសារនិស្សិតយើងភាគច្រើនគាត់អត់មានចា passport អញ្ចឹងគាត់អាចទៅដូចលេរចាគាត់សម្របសម្រួលតែត្រឹមតែលិខិតហើយនឹងយើងមានបាទអបសញ្ញាបានតបនឹងចាអញ្ចឹងគឺជាកិច្ចការមួយដ៏ល្អដែលយើងឃើញថាការធ្វើតំណែងនេះហើយជាមួយនឹងសកលវិទ្យាល័យនៅ
កូរ៉េគឺយើងមានជាមួយនឹងសកលវិទ្យាល័យជេជូ National University ចាដែលយើងធ្វើអនុសាសនាមួយគឺផ្នែកច្បាប់បាទដើម្បីធ្វើយ៉ាងណាបញ្ជូននិស្សិតយើងដូចខាងសកលវិទ្យាល័យអាដាមដែរគឺបញ្ជូននិស្សិតទៅ exchange program យើងហៅថា international exchange program ហើយខាងគាត់មកវិញខាងយើងទៅវិញចាហើយត្រៀមថ្មីថ្មីនេះដែរគឺសកលវិទ្យាល័យ Polytechnic នឹងបញ្ជូននិស្សិតមកចំនួន4នាក់មកសកលវិទ្យាល័យបាត់ដំបងដែរក្នុងការសិក្សានិងជួយទ្រទ្រង់ដល់ការកកការបង្កើតឲ្យមានប្រព័ន្ធទឹកចាដែលយើងសហការជាមួយអាដាមអភិបាលនៃគណៈបាខេតក្នុងការក្នុងស្រុករុក្ខគិរីដើម្បីធ្វើប្រព័ន្ធទឹកស្អាតចាហើយយើងបញ្ជូននិស្សិតយើងទៅធ្វើការជាមួយពួកគាត់យ៉ាងអញ្ចឹងខាងសកលវិទ្យាល័យ Polytechnic នៅបារាំងគឺគាត់អញ្ជើញចុះមកចាហើយយើងឲ្យនិស្សិតយើងទៅរៀនសូត្រជាមួយគ្នារយៈពេល3ខែអញ្ចឹងខ្ញុំគិតថានេះជាកិច្ចការមួយដ៏ល្អក្នុងការធ្វើតំណែងតំណងបាទ